បើនិយាយអំពីភាពកំផ្លុកកំផ្លែងរបស់ពួកប្រចាំលោកអ្នកណាអ្នកណាក៏ស្គាល់តាសាក់ឡូដែរដែលជាតួកំផ្លែងដ៏មានប្រជាប្រិយភាពមួយរូបដោយគាត់បានប្រើទេពកោសលដ៏ប៉ិនប្រសប់ក្នុងការសម្ដែងធ្វើឲ្យគេសើចសប្បាយក៏ប៉ុន្តែក្នុងជីវិតពិតជាក់ស្ដែងរបស់គាត់មិនគួរឲ្យរីករាយសុខសាន្តដោយអ្វីដែលលោកបានបង្ហាញនៅចំពោះមុខទស្សនិកជននោះឡើយតាសាក់ឡូគឺជាឈ្មោះដែលប្រជាជនខ្មែរយើងហៅសម្ដៅដល់តួកំផ្លែងមួយរូបនៅឯប្រទេសលោកខាងលិចដែលបុគ្គលរូបនោះមានឈ្មោះផ្លូវការថា Charlie Spencer Chaplin Jr. ឬហៅខ្លីថា Charlie Chaplin ទីរួច Charlie ត្រូវបានប្រសូតឡើងនៅថ្ងៃទី16ខែមេសាឆ្នាំ1889នៅក្នុងទីក្រុងឡុងរបស់ចក្រភពអង់គ្លេសកាលពីកុមារ Charlie រស់នៅក្នុងគ្រួសារមួយដែលមានជីវភាពលំបាកយ៉ាប់យ៉ឺនខ្លាំងបំផុតគណៈឪពុកម្ដាយរបស់គេមានមុខរបរជាអ្នកចម្រៀងនិងជាតារាសម្ដែងនៅក្នុងសាលតន្ត្រីមួយគ្រាន់តែកើតបានប្រមាណឆ្នាំមិនទាន់បានដឹងក្តីផងឪពុកម្ដាយរបស់គេក៏បានលែងលះគ្នាទាំងកំហឹងហើយម្ដាយរបស់ Charlie គឺអ្នកស្រី Hannah បានទទួលបន្ទុកចិញ្ចឹមបីបាច់ Charlie និងបងប្រុសរបស់គេឈ្មោះថា Sydney ទាំងស្ថានភាពយ៉ាប់យ៉ឺនខ្លាំងជាងមុនក្រោយពេលលែងលះជាមួយម្ដាយរបស់ Charlie និង Sydney ឪពុករបស់ពួកគេមិនដែលជួយផ្គត់ផ្គង់អ្វីបន្តិចសោះឡើយរីឯអ្នកស្រី Hannah ក៏ខំត្រដរចិញ្ចឹមបីបាច់កូនទាំងពីរដោយមុខរបរដេប៉ាក់និងសម្ដែងនៅលើឆាកម្ដងម្កាលក៏ប៉ុន្តែជីវភាព3នាក់ម្ដាយកូននេះមិនបានល្អប្រសើរនោះឡើយស្ថិតនៅក្នុងវ័យកុមារភាពឆាលីគឺជាក្មេងដែលទន់ខ្សោយម្នាក់ហើយនៅពេលដែលឆាលីយំម្ដងៗម្ដាយរបស់គេតែងតែលួងលោមដោយឲ្យកូនប្រុសរបស់ខ្លួនមើលទៅសកម្មភាពមនុស្សម្នានៅខាងក្រៅបង្អួចហើយឲ្យឆាលីសម្ដែងនៅអវ័យទាំងនោះឡើងវិញដោយបញ្ចូលទឹកមុខកំ plot កំ plain អ្នកស្រី Hannah តែងលួងលោមនិងបង្រៀនកូនកូនយ៉ាងដូចនេះរឿយៗរហូតក្លាយជាទម្លាប់មួយរបស់ Charlie និង Sydney និងជាផ្នែកមួយនៃទេពកោសលកំ plain ពីក្មេងរបស់ពួកគេទៅថ្ងៃមុខ5ឆ្នាំកន្លងផុតទៅសំណោចនិងទឹកភ្នែកបានកើតមានឡើងលាយឡំគ្នាទៅវិញទៅមកក្នុងខ្ទមរខិរខៈរបស់ស្ត្រីមេម៉ាយកំសត់កូនពីរមានថ្ងៃមួយនោះអ្នកស្រី Hannah បានទៅសម្ដែងនៅក្នុងឆាកតន្ត្រីមួយនៃទីក្រុងឡុងដោយនាំ Charlie ទៅជាមួយផងដែរនៅក្នុងពេលសម្ដែងនោះអ្នកស្រី Hannah ក៏ស្រាប់តែដួលសន្លប់នៅលើឆាកនោះតែម្ដងឃើញដូច្នោះ Charlie ដែលមានអាយុទើបតែ5ឆ្នាំក៏បានស្ទុះទៅលើកម្ដាយរបស់ខ្លួនឡើងហើយពឹងពាក់ឲ្យគេជួយនាំម្ដាយរបស់ខ្លួនទៅមន្ទីរពេទ្យ2ឆ្នាំក្រោយមកអ្នកស្រី Hannah ក៏បានកើតមានជំងឺផ្លូវចិត្តខណៈ Charlie វិញមានអាយុទើបតែ7ឆ្នាំតែប៉ុណ្ណោះហើយអ្នកស្រីក៏ត្រូវបានគេបញ្ជូនទៅមន្ទីរពេទ្យវិកលចរិតចំណែកកុមារ Charlie និងបងប្រុស Sydney ត្រូវបានបញ្ជូនទៅរស់នៅក្នុងមណ្ឌលកុមារកំព្រាមួយក្នុងសភាពក្មេងខ្ចីដូចនេះពួកគេចេះរៀនថែរក្សាគ្នាទៅវិញទៅមកប៉ុន្មានឆ្នាំក្រោយមកម្ដាយរបស់ Charlie និង Sydney ត្រូវបានគេនាំចេញពីមន្ទីរពេទ្យនោះហើយពួកគេក៏បានរស់នៅជុំគ្នាម្ដងទៀតតែបានមួយរយៈខ្លីតែប៉ុណ្ណោះដោយ Sydney បានចាក់ចេញពីផ្ទះទៅធ្វើជាអ្នកបើកកប៉ាល់ក្រោយមកគេក៏បានធ្វើជាអ្នកសម្ដែងលើឆាកវិញ Charlie ដែលស្និទ្ធស្នាលជាមួយបងប្រុសរបស់គេបំផុតនោះក្រោយមកក៏បានដើរតាមផ្លូវចាស់របស់បងប្រុសលោកនៅពេលដែល Charlie អាយុបាន9ឆ្នាំគេមានឱកាសបង្ហាញនៅការសម្ដែងលើឆាកជាលើកដំបូងដែលជាកម្មសិទ្ធិរបស់ប្តីប្រពន្ធចិត្តធម៌ពីរនាក់ពីឆ្នាំក្រោយមក Sydney បានជួយ Charlie ឲ្យដើរតួជាឆ្មាំកំ plain មួយរូបនៅក្នុងការសម្ដែងរឿង Cinderella វាសនារបស់ពួកគេទាំងពីរនាក់បានលូតខ្ពស់យ៉ាងត្រដែតខណៈ Charlie ក៏បានទទួលនូវភាពល្បីល្បាញសរសើរចំពោះការសម្ដែងនេះភាពល្បីល្បាញបំផុតរបស់ Charlie នៅក្នុងឆ្នាំ1903នៅពេលដែលគេបានសម្ដែងជាតួអង្គបាលីជាក្មេងអ្នករត់កាសែតនៅ Sherlock Holmes លោកបានសម្ដែងរបៀបនេះអស់រយៈពេល3ឆ្នាំហើយបានទទួលការកោតសរសើរមិនដាច់ពីមាត់ពីសំណាក់ទស្សនិកជននៅអង់គ្លេសចាប់តាំងពីពេលនោះមក Charlie បានធ្វើដំណើរជាមួយនឹងក្រុមសម្ដែងអស់មួយរយៈនៅគ្រានោះដែរម្ដាយរបស់ Charlie បានធ្លាក់ខ្លួនឈឺម្ដងទៀតហើយត្រូវបានបញ្ជូនត្រឡប់ទៅមន្ទីរពេទ្យដើម្បីព្យាបាលជំងឺអស់រយៈពេល7ឆ្នាំទៀតពលគឺរហូតដល់ Charlie មានអាយុ16ឆ្នាំហើយគេតែងតែរៀនថែរក្សាសុខភាពដោយខ្លួនឯងការងារបន្ទាប់របស់ Charlie គឺការសម្ដែងសៀកនៅព្រះរាជវាំងខាសេពេលនោះ Sydney គឺជាអ្នកសម្ដែងមួយរូបនៅក្នុងក្រុមហ៊ុនកំប្លែងស្ងួត Fritkano Fun Factory រីឯ Charlie ក៏បានចូលរួមសម្ដែងជាតួអង្គធ្លុកកំប្លែងមួយរូបផងដែរដោយសារតែបងប្រុសរបស់លោកជួយជ្រោមជ្រែង Charlie ក៏បានក្លាយជាអ្នកសម្ដែងសៀកកំប្លែងមួយរូបហើយគេធ្វើដំណើរជាក្រុមទៅសម្ដែងនៅសហរដ្ឋអាមេរិកលើកដំបូងក្នុងជីវិតព្រមទាំងទទួលបានជោគជ័យយ៉ាងត្រចះត្រចង់ខ្សែភាពយន្តដំបូងរបស់ Charlie គឺរឿងកំប្លែងដែលមានចំណងជើងថា
Making a Living ហើយការចាក់បញ្ចាំងនៅក្នុងឆ្នាំ1914ចំពោះប្រាក់កម្រៃ Charlie ទទួលបាន$150ក្នុងមួយសប្តាហ៍ហើយលោកក៏បានក្លាយទៅជាបុគ្គលដ៏ជោគជ័យមួយរូបមិនយូរប៉ុន្មាន Charlie ក៏ក្លាយទៅជាតម្រូវការដ៏សំខាន់សម្រាប់ផលិតករដទៃទៀតខ្សែភាពយន្តទី2របស់ Charlie គឺតម្រូវលោកដើរតួជាអ្នកសំទានភាពយន្តនោះមានចំណងជើងថា Kid Otores at Venice សម្លៀកបំពាក់ដែលលោកស្លៀកពាក់គឺខោដាច់រយ៉ៃមួកជ្រុងអាវចង្អៀតនិងស្បែកជើងដ៏ធំមួយគូគឺជារបស់របរដែលប្រមូលពីក្នុងទូព្យួរខោអាវរបស់លោកពុកមាត់ដ៏តូចដោះឡើងជាសញ្ញាធ្វើឲ្យគេស្គាល់លោកច្រើនថាជាតារាកំ pl ែងមួយរូបមានខ្សែភាពយន្តជាច្រើនទៀតដែលធ្វើឲ្យលោក Charlie កាន់តែមានភាពល្បីល្បាញនៅឆ្នាំ1915លោកបានចុះកិច្ចសន្យាជាមួយនឹងផលិតកម្ម Isane Studio នៅពេលនោះដែរលោកបានបង្កើនជំនាញផលិតខ្សែភាពយន្តរបស់លោកនឹងបានសម្ដែងជាតួអង្គគ្រប់បែបយ៉ាងមួយឆ្នាំក្រោយមកកិច្ចសន្យារបស់លោកក៏ផុតកុងត្រារួចបានចុះកិច្ចសន្យាសារជាថ្មីម្ដងទៀតជាមួយផលិតកម្ម Montel Film Corporation រឿងកំ pl ែងចំនួន12រឿងហើយត្រូវបានផលិតនៅទីនោះនៅក្នុងផលិតកម្មនេះគេបានផ្ដល់សិទ្ធឲ្យ Charlie និពន្ធរឿងដោយសេរីហើយភាពយន្តទាំងនេះបានក្លាយទៅជារឿងកំ pl ែងដែលមានប្រជាប្រិយភាពបំផុតនៅក្នុងប្រវត្តិសាស្ត្រខ្សែភាពយន្តនេះជាពេលដែល Charlie រីករាយបំផុតនៅក្នុងឆាកជីវិតក្រោយជោគជ័យហើយជោគជ័យទៀតលើវិថីសិល្បៈនៅឆ្នាំ1918 Charlie បានរៀបការជាមួយនារីវ័យក្មេងម្នាក់មានឈ្មោះថា Mildred Harry នៅឆ្នាំ1919ជីវិតគ្រួសាររបស់ Charlie ហាក់មានភាពរីករាយផងលីលំនឹងទុកសោកសង្រេងផងគណៈប្រពន្ធរបស់លោកគឺលោកស្រី Mildred បានបង្កើតបានកូនប្រុសម្នាក់ក៏ប៉ុន្តែជាអកុសលទើបតែកើតបាន3ថ្ងៃទីរុះនោះក៏បានស្លាប់ទៅវិញរីឯ Charlie វិញក៏កាន់តែមានញឹកនៅក្នុងការងារប្រចាំថ្ងៃដែរធ្វើឲ្យលោកកាន់តែគ្មានពេលទំនេរសម្រាប់ភារកិច្ចរបស់ខ្លួនក្រោយមកអ្នកទាំងពីរក៏បានលែងលះគ្នាទាំងក្តីជូរចត់រីឯ Charlie ក៏បានចាក់ចេញពីសហរដ្ឋអាមេរិកធ្វើដំណើរទៅកាន់អឺរ៉ុបវិញនៅទឹកដីអឺរ៉ុបលោកបានទទួលស្វាគមន៍យ៉ាងកក់ក្តៅពីសំណាក់អ្នកគ្រប់គ្រងយ៉ាងច្រើនកុះករហើយក្រោយមកទៀតលោកក៏បាននាំអ្នកម្ដាយរបស់លោកត្រឡប់ទៅសហរដ្ឋអាមេរិកវិញដើម្បីព្យាបាលជំងឺបន្ទាប់មកលោកក៏បានចាប់ធ្វើការលើវិស័យភាពយន្តខ្នាតវែងមួយចំនួនវិញម្ដងនៅឆ្នាំ1928 Charlie បានទទួលនៅមហាកិត្តិយសដ៏ធំធេងគឺពានរង្វាន់ Oscar សម្រាប់ស្នាដៃរបស់លោកក្នុងនាមជាអ្នកដឹកនាំអ្នកសម្ដែងនិងផលិតករមួយរូបក៏ប៉ុន្តែភាពល្បីល្បាញនោះបានក្លាយទៅជាព័ត៌មានដ៏គួរឲ្យរន្ធត់ទៅវិញពីព្រោះអ្នកម្ដាយជាទីស្រឡាញ់របស់លោកបានទទួលអនិច្ចកម្មនៅឆ្នាំនោះដែរទៅសម្រាប់ Charlie បើទោះបីជាជួបនឹងរឿងរ៉ាវឈឺចាប់យ៉ាងណាក៏លោកនៅតែបន្តស្មារតីធ្វើការបន្តទៀតពីដើមឡើយខ្សែភាពយន្តរបស់លោកគឺជាប្រភេទភាពយន្តគ្មានសម្លេងក៏ប៉ុន្តែលើកនេះលោកបានបញ្ចេញស្នាដៃផលិតខ្សែភាពយន្តមានសម្លេងវិញម្ដងដែលរឿងដំបូងគឺ City Lie ដែលមានបញ្ចូលតន្ត្រីផងដែររឿង City Lie នេះជារឿងកំ pl ែងបុរាណមួយដែលឈុតចុងក្រោយរបស់វាត្រូវបានគេកត់ត្រានៅក្នុងប្រវត្តិសាស្ត្រភាពយន្តថាជាការសម្ដែងដ៏អស្ចារ្យបំផុតលើកញ្ចក់ទូរទស្សន៍បន្ទាប់ពីការងារនេះលោកបានឈប់សម្រាកពីការផលិតភាពយន្តប្រមាណ2ឆ្នាំហើយនៅអំឡុងពេលនោះលោកបានជួបជាមួយតារាសម្ដែងមួយរូបគឺនាង Portland Godard ហើយក៏មានចំណងស្នេហាជាមួយគ្នាក្រោយមកអ្នកទាំងពីរក៏បានរៀបការជាមួយគ្នាយ៉ាងអាថ៌កំបាំងលួចលាក់ក្រោយមកលោកបានបន្តផលិតភាពយន្តដ៏ល្បីមួយទៀតគឺរឿង The Great Dictator ដែលនិយាយអំពីជីវិតរបស់មេដឹកនាំអាល្លឺម៉ង់ Adolf Hitler ដោយលោកគឺជាអ្នកដើរតួ Hitler ខ្លួនឯងផ្ទាល់នៅពេលចាក់បញ្ចាំងក្នុងឆ្នាំ1940រឿងនេះក៏ទទួលបានភាពល្បីល្បាញពេញពិភពលោកដោយសម័យស្ថិតនៅក្នុងវិបត្តិសង្គ្រាមលោកលើកទី2ហើយរដ្ឋាភិបាលសហរដ្ឋអាមេរិកតម្រូវឲ្យ Charlie បរិច្ចាគទ្រព្យសម្បត្តិជាច្រើនក៏ប៉ុន្តែលោកក៏មានការជំទាស់ផងដែរហើយលោកបាននិយាយដោយបើកចំហអំពីទស្សនៈរបស់លោករដ្ឋាភិបាលសហរដ្ឋអាមេរិកបានបញ្ជាឲ្យគេតាមដានលោកយ៉ាងស្អិតរមួតដោយសង្ស័យថាលោកជាជនក្បត់ជាតិជាពិសេសនៅពេលដែល Charlie និយាយថាលោកខ្លួនឯងជាប្រជាជនអង់គ្លេសហើយបដិសេធមិនព្រមទទួលយកសញ្ជាតិអាមេរិកនោះនៅឆ្នាំ1942ប្រពន្ធទី2របស់ Charlie គឺនាង Portland បានលែងលះជាមួយលោកក្រោយមកទៀត Charlie ក៏បានចាប់ចិត្តជាមួយនារីក្មេងខ្ចីម្នាក់ទៀតគឺនាង Una O'Neil ដែលនាងគឺជាកូនស្រីរបស់អ្នកនិពន្ធល្ខោនម្នាក់ឪពុកខាងស្រីមិនពេញចិត្តឲ្យអ្នកទាំងពីរស្រឡាញ់គ្នានោះឡើយក៏ប៉ុន្តែទោះបីជាយ៉ាងណាក្តី Charlie និង Una នៅតែជំនះតាមស្រឡាញ់គ្នាស្មោះស្ម័គ្ររហូតដល់ទីបញ្ចប់នៅឆ្នាំ1946ប្តីប្រពន្ធទាំងពីរនាក់បង្កើតបានកូនប្រុសម្នាក់ដែលមានឈ្មោះថា Michael ក្រោយមកអ្នកទាំងពីរក៏បង្កើតបានកូនប្រុសស្រីចំនួន7នាក់ថែមទៀតនៅក្នុងជីវិតរបស់ Charlie មានភាពយន្ត
មួយដែលគាត់គិតថាជារឿងដែលល្អឥតខ្ចោះជាងគេនៅក្នុងចំណោមរឿងល្បីៗរបស់លោកគឺរឿង Limelight ក៏ប៉ុន្តែបែរជាគ្មានមនុស្សទស្សនាច្រើនទៅវិញនេះក៏ព្រោះតែមានពាក្យចចាមអារ៉ាមថា Charlie គឺជាពួកកុម្មុយនីសដែលពួកសម្ព័ន្ធមិត្តមិនពេញចិត្តនឹងភាពយន្តនេះឡើយហេតុនេះហើយទើបលោកលែងដាក់បញ្ចាំងរឿងនេះនៅទីក្រុង Los Angeles រដ្ឋ California នៅឆ្នាំ1953 Charlie បានចេញពីសហរដ្ឋអាមេរិកទៅដើរកំសាន្តនៅអង់គ្លេសក៏ប៉ុន្តែនៅពេលលោកចង់ត្រឡប់ទៅអាមេរិកវិញគេបែរជាមិនអនុញ្ញាតឲ្យលោកចូលក្នុងប្រទេសលោកក៏បាននាំគ្រួសារទៅកាន់ប្រទេសស្វីសហើយបានរស់នៅទីនោះអស់កាលដ៏យូរមួយឆ្នាំក្រោយមក Charlie បានទទួលពានរង្វាន់ក្រុមប្រឹក្សាសន្តិភាពពិភពលោកបន្ទាប់មកលោកក៏បានចាប់ផ្ដើមផលិតខ្សែភាពយន្តថ្មីៗទៀតCharlie កាន់តែចាស់ទៅហើយល្បឿននៃការផលិតភាពយន្តរបស់លោកក៏ធ្លាក់ចុះដែរ Charlie បានចាប់ផ្ដើមកែសម្រួលភាពយន្តចាស់ៗរបស់លោកឡើងវិញហើយបញ្ចូលតន្ត្រីនៅក្នុងភាពយន្តទាំងនោះនៅឆ្នាំ1964លោកបានសរសេរអំពីជីវប្រវត្តិផ្ទាល់ខ្លួនហើយដាក់ចំណងជើងថា My Autobiography នៅឆ្នាំបន្ទាប់បងប្រុសរបស់លោកគឺ Sydney បានទទួលមរណភាពហើយលោកពិតជាមានការសោកសង្រេងយ៉ាងខ្លាំង Sydney ជាបងប្រុសដ៏ល្អម្នាក់នឹងជាអ្នកគ្រប់គ្រងការរកស៊ីនិងជាដៃគូរកស៊ីដ៏យូរឆ្នាំហើយប៉ុន្តែអ្វីបើលោកសោកសង្រេងយ៉ាងណាក៏ដោយក៏លោកនៅតែបន្តធ្វើកិច្ចការរបស់លោកដដែលដោយបានផលិតភាពយន្តចុងក្រោយរបស់ខ្លួនដែលមានចំណងជើងថា A Contest in Hong Kong រឿងនេះលោកមិនមែនសម្ដែងជាតួឯកទេគឺគ្រាន់តែដើរតួកម្មករមួយឈុតខ្លីតែប៉ុណ្ណោះនៅឆ្នាំ1972 Charlie បានត្រឡប់ទៅសហរដ្ឋអាមេរិកវិញដើម្បីទទួលពានរង្វាន់ពិភពជោគជ័យនៃជីវិតខណៈប្រជាជនទាំងអស់គ្នាបានសូមការអភ័យទោសចំពោះលោកនៅឆ្នាំបន្ទាប់លោកបាននិពន្ធសៀវភៅមួយក្បាលទៀតក្រោមចំណងជើងថា My Life in Picture នៅឆ្នាំ1975លោកបានទទួលការកោតសរសើរជាមហាកិត្តិយសពីសំណាក់ព្រះមហាក្សត្រីនី Elizabeth ទី2របស់ចក្រភពអង់គ្លេសហើយបានទទួលក្រុមងារជាន់ខ្ពស់ទៀតផងនៅឆ្នាំ1977 Charlie សល់តែដង្ហើមចុងក្រោយនៅលើក្រេហើយក៏បានទទួលអនិច្ចកម្មទៅនៅឆ្នាំនោះអ្នកគាំទ្ររាប់រយលានអ្នកបានចូលរួមចំពោះមរណៈទុកតារាកំ pl ែងដ៏ល្បីល្បាញបំផុតនៅក្នុងពិភពលោកភាពអស់សំណោចរបស់លោកគឺសិតតែបានមកពីជីវិតដ៏តោកយ៉ារបស់លោកដែលនាំឲ្យលោកពោលពាក្យថាដើម្បីបង្កើតសំណោចដ៏ពិតប្រាកដនោះអ្នកត្រូវតែចេះបំលែងភាពឈឺចាប់ទាំងឡាយរបស់អ្នកហើយសម្ដែងរាល់សកម្មភាពទាំងនោះឲ្យចេញមកជាសំណោច